17 2តេ2600បងដាច់បងដាច់ហ្នឹងហើយគីឡូកក់ឲ្យអត់ដៃពិបាកសួរហេសុំ scan ណាសុំ scan ចេញពីអា17 2តេនេះ កាន់បានបង តែអានេះតំទិញខ្លាចវាអត់ទាន់ស្គាល់ QR code ម៉ាតេអានេះតាមម៉ាប៉អីម៉ាពាន់ឯណាអូប្រាប់មកអូននោះច្រឡំបាត់ហើយចូលទៅទៅសួរក្រុមហ៊ុនក្រុមហ៊ុន17ស្រីឲ្យគ្នាងាប់2200ធ្វើអីហ្នឹងហ្វេនមើលមកអ៊ំមានឃើញប្លែកអីទេ អត់មានឃើញ អត់មានឃើញអីទេ ទេ អញខំធ្វើឲ្យលឹះប៉ុណ្្នឹងហើយអត់ផ្អែកអញអត់ប្លែកទេចាប់បាត់ណាអធិស្ឋាន បាទ គេគេខចូលអា17ពីរតែ តាលុ កុំលើកទៅណាអាឡូចឹងហើយទេលះចូលព្រោះអានេះវា17ពីរតែវ៉ាក់អឺរៀងបាំងអា17ពីរតេតិចណាមកនេះហ្នឹងទិញខ្វេហ្នឹង ចាបង អានេះអបអាពីតេនេះវាតំទិញ17 2តេ2600បងដាច់បងដាច់ហ្នឹងហើយគីឡូកក់ឲ្យអត់ដៃពិបាកសួរខ្វេមកកែវមកខ្វេ កាហ្វេដោះគោឲ្យបង ហ្នឹងហើយខ្វេដល់ខ្វេមកកែវហេសុំ scan ណាសុំ scan ចេញពីអា17 2តេនេះ កាន់បានបង នេះ scan បានអត់ទេ បានបងបាន បានណា ចា ហ្នឹងហើយ scan ចេញពី17 2តេអានេះតំទិញខ្លាចវាអត់ទាន់ស្គាល់ QR code ហ្នឹងហើយហ្នឹងដាក់ឲ្យមកដាក់ឲ្យមក ចាបង ម៉ាតេអានេះម៉ាតេទេ ចាបង 1200អីហ្នឹងអត់ទាន់បើកប្រើវាថោកពេកអត់ទេបើកអាមក2006សិន តា តាមមកដាក់មក ចាបង វារៀងនេះតិចហើយចាញ់ភ្លាមទិញភ្លាមបណ្ដោយហើយបងអត់មានបងមួយឲ្យលុយដុំឲ្យលុយដុំបណ្ដោយឲ្យលុយដុំអញចាំដាក់ខ្វៃឲ្យមកណា ចាបង OK ស្អាតម្លេះវិញអឺមអធិស្ឋានតុកនេះមានអ្នកអង្គុយអត់ទេ អត់ទេតា អត់ណាចឹងទឹងសុំដាក់សបោអា17 2តេនេះតិចណាអត់ទៅកែវខ្វេណា អត់អត់ទេ ដោយសារអាបបនេះបបបនេះអឹមអឹមមានដឹងអត់ទេតម្លៃមាសហាងឆេងមាសឥឡូវមកតឡឹងឯងនៅសល់ប៉ុន្មានដឹងដឹងអត់ បើសួយខ្ញុំខ្ញុំអត់ដែរមានមានពាក់ផងហ្នឹងដល់តាទៅសួយជាងអ្នកធ្វើមាសអីហ៎ អូដោយសារតែមិនទិញអា17 2តេនេះហ្នឹងចឹងចេះសួរតម្លៃមាសអីចឹងទៅហីថោកទេថោកទេអា17 Pro Max 2តេនេះតា2600ទេហីម៉ាតេអានេះតាមម៉ាប៉អីអេម៉ាពាន់ឯណាអូប្រាប់មកអូននោះច្រឡំបាត់ហើយចូលទៅទៅសួរក្រុមហ៊ុនក្រុមហ៊ុន17ស្រីឲ្យគ្នាងាប់2200អានេះនៅថ្មីប្រអប់ឡើយអានេះនៅថ្មីប្រអប់ស្គាល់ហើយស្គាល់ហើយស្គាល់នេះដែរ ហើយតាទិញដាច់ឬក៏បាំងលូគេ មនុស្សមានលទ្ធភាពទៅទិញដល់2គ្រឿងអីហ្នឹងបាំងមួយទិញដាច់ស្គាល់ហើយស្គាល់ស្គាល់ស្គាល់អា17 Pro Max 2T 2600នេះដែរតែ អត់ស្គាល់ផង អូអូនេះឆោតអត់ស្គាល់17 Pro Max 2T តំចាញ់បើតាស្គាល់ឲ្យអាម៉ាតេនេះភ្លាម Sorry sorry យោតំណង ដំឡើងដាក់ហ្គេមស្បើកមកកំប៉ុងអីចឹងទៅហើយនិយាយការងារតតែដាក់មកកំប៉ុងបានយើងនិយាយការងារគ្នាតុនមាត់អីវាចឹងដែរបើមិនដាក់និយាយមិនទៅគ្នាទេអា ធ្វើអីហ្នឹងហ្វេនឯងមើលមកអ៊ំមានឃើញប្លែកអីទេមានប្លែកអីទេ អត់មានឃើញ អត់មានឃើញអី ទេ ទេអញអត់ធម្មតាមក អញមើលលឿនពេកអញមើលលឿនពេកឯងមើលដាក់អារម្មណ៍មើលតិចបានដឹងប្លែក អត់មាន អត់ទេធម្មតា ធម្មតា ជួយអញខំធ្វើឲ្យលឹះប៉ុណ្្នឹងហើយអត់ផ្អែកអញអត់ប្លែកទេចាប់បាត់ណាអញខំដាក់ឡើងពីរដើម អត់អត់មានប្លែក ប្រើម៉ាក់អី ទេ F25 ដែរតា 25តាមកខេកន្លះអីដែរតា មួយខេមែន បាទ អូមួយខេនៅផ្ទះអញជ្រុះកោអាតម្លៃត្រឹមមួយខេហ្នឹងផ្ទះអញជ្រុះកោ បាទ អញប្រើបានតែអាចាប់ពី 2K អីឡើង តានឹងទៀត អត់មានឃើញអីសោះបណ្ដោយ អត់ទេអត់ មនុស្សខ្ញុំមិនចេះមើលអីប្រាប់ដាស់ទេ ចេះបើកសោអា17 Pro Max 2T ចេះបើក នងអីក៏បើកសោណា ចេះបើកសោមែន ចេះ ជួយបើកទីមកអូអូបើកបានបាត់ អូយ អានេះវា 2T 2600 បាទ មិនអួតទេមិនអួតទេគាត់ថាចង់ប្រាប់ឲ្យដឹងតម្លៃហ្នឹងណា មានសូណាតាមានសូណា ប្រាប់ឲ្យដឹងតម្លៃឲ្យដឹងតម្លៃថា2200ហើយពីដើមអានេះនៅអានេះនៅបកកេះឡើយអានេះនៅបកកេះឡើយដល់ថាអានេះវានៅធូរថ្លៃពេកវាត្រឹម2200អត់ទាន់បកប្រើទេបកប្រើអា2006សិនមិនមែនមិនអួតទេគាត់ថាចង់ប្រាប់ចង់ប្រាប់តែប៉ុណ្្នឹងទេអត់មានមកចាញ់ផ្សាយទេគាត់ចង់ប្រាប់ប៉ុណ្្នឹងណា តែបងគេក៏ ដាច់ឬក៏សុំគេយកមក កុំនិយាយរឿងសុំអាណាទិញដាច់ហ่ะគេអត់មានបងរស់ទេអាអា17 Pro Max 2តេនេះមានតមានបងរស់ទេហើយស្បែករែងនេះក៏អត់មានលទ្ធភាពបងដែរគេអាចបងដែរគេខ្លាចបោក និយាយក្រោយ វាចឹងឯណា ខ្ញុំទៅពិភាក្សាការងាររាប់ អឹម ខេជាមួយគ្នានេះ ដីរាប់ហិកតានេះ អាតានេះលំឡើង រកដាំតកួនណា អធិស្ឋាន បាទ គេគេគេខចូលអា17 2តេ តាលុក កុំលើកទៅណា ខ្មាស់មក អាឡូអូចឹងហើយតេលះចូលហ่ะព្រោះអានេះវា17 2តេហ្នឹងហើយហ្នឹងហើយហ្នឹងហើយអត់អត់មានណាមានតែដាវអួតស្អីគាត់ថាយើងចង់ប្រាប់បងប្អូនថាយើងទិញពីរគ្រឿងអញ្ចឹងណាហ្នឹងហើយទៅផ្ទះឡើយទៅផ្ទះឡើយទៅ17 2តេ អត់អួតទេអើយអត់អួតទេអញអើយអញខ្លាចដៃអា មកហើយអើយតានឹងអត់អួតប៉ុណ្ណឹងហើយចាំបងអួតទៀតហ្នឹងដើរវិចមកបរិយហ្នឹងហើយមើលទៅ